know what you heard about me. Hey everyone, and welcome to the launch of something we know you've all been eagerly waiting for. But first, let me address the elephant in this big, empty room. There's obviously no audience in the studio today, and we're not going to awkwardly pretend like we're talking to an auditorium full of thousands of people. No, instead, in true OnePlus fashion, we're coming from multiple locations around the world, talking directly to you, watching us online from the safety and comfort of your homes. So let's get started. OnePlus 8 និង OnePlus 8 Pro ត្រូវបានក្រុមហ៊ុនប្រកាសចេញកាលពីយប់មិញហើយក្រុមហ៊ុនពិតជាបានរក្សាពាក្យសន្យារបស់ខ្លួនដែលនិយាយថា smartphone ជំនាន់ថ្មីគឺមិនមានតម្លៃលើសពី$1000នោះទេ OnePlus 8 Pro មានបំពាក់មកជាមួយនឹងអេក្រង់ Full AMOLED ដែលមានទំហំ 6.78 អ៊ីងនិងមាន refresh rate 120Hz ហើយអាចបង្ហាញរូបភាពនៅក្នុងកម្រិត Quad HD+ នៅល្បឿន 120Hz នេះទៀតផងបន្ទះអេក្រង់គឺជាប្រភេទ 10 bit និងគាំទ្រការបង្ហាញកម្រិត HDR10+ ផងដែរលើអេក្រង់មានចោះរុនតូចមួយសម្រាប់បំពាក់កាមេរ៉ា selfie ទំហំ 16 megapixel OnePlus 8 Pro មានបន្ថែមមុខងារពីរដែលជាលើកដំបូងសម្រាប់ OnePlus ដែលលើកទី1គឺសមត្ថភាពការពារទឹកនិងធូលីកម្រិត IP68 ទី2គឺជាការគាំទ្រការសាកថ្មដែលឥតប្រើខ្សែដែលមានល្បឿនដល់ទៅ30 វ៉ាត់វាអាចសាកថ្មទំហំ 4510 អាំពែរបស់វាបានដល់ទៅ 50% ក្នុងរយៈពេលតែកន្លះម៉ោងប៉ុណ្ណោះបន្ថែមពីនេះទៅទៀតវាគាំទ្រនៅ reverse wireless charge សម្រាប់សាកថ្មឲ្យឧបករណ៍ដទៃបានផងដែរសម្រាប់ការសាកថ្មដោយប្រើខ្សែវិញគឺដំណើរការដោយបច្ចេកវិទ្យា30 វ៉ាត់ Warp charge 30 នាទីដែលអាចសាកពី0ដល់ 50% ក្នុងរយៈពេល 23 នាទីកាមេរ៉ាខាងក្រោយមាន 4 គ្រាប់ដែលកាមេរ៉ាមេទំហំ 48 megapixel កាមេរ៉ា ultra wide ទំហំ 48 megapixel កាមេរ៉ា telephoto ទំហំ 8 megapixel អាច zoom optical បាន 3 គុណនិងចុងក្រោយគឺជាកាមេរ៉ា color filter ទំហំ 5 megapixel ប្រព័ន្ធកាមេរ៉ានេះអាចថតវីដេអូកម្រិត 4K កម្រិត 60 frame និងមានមុខងារដូចជា night mode, portrait mode និង audio zoom ជាដើមOnePlus 8 Pro ដំណើរការដោយបន្ទះ chip Snapdragon 865 គាំទ្រនៅសេវា 5G ហើយភ្ជាប់មកជាមួយនឹង RAM ជាប្រភេទ LPDDR5 និងអង្គផ្ទុកទិន្នន័យជាប្រភេទ UFS 3.0 នៅសហរដ្ឋអាមេរិក OnePlus 8 Pro គឺមានតម្លៃ$899សម្រាប់ RAM 8GB និងអង្គផ្ទុកទិន្នន័យ 128GB ហើយបើបន្ថែម$100ទៀតនឹងទទួលបាន RAM ទំហំ 12GB និងអង្គផ្ទុកទិន្នន័យ 256GB OnePlus 8 មានបំពាក់មកជាមួយនឹងអេក្រង់ 6.55 អ៊ីងអាចបង្ហាញរូបភាពក្នុងកម្រិត 1080 pixel plus និងមាន refresh rate 90Hz ហើយវាអាចគាំទ្រនៅ HDR10+ ដែលអាចបង្ហាញរូបភាពនៅក្នុងកម្រិតពណ៌ច្បាស់ដូចធម្មជាតិដូចជាសិស្សច្បងវាផងដែរកាមេរ៉ាទំហំ 48 megapixel ultra wide មានទំហំ 16 megapixel និងគួបផ្សំមកជាមួយនឹងកាមេរ៉ាប្រភេទ macro ទំហំ 2 megapixelលើ model នេះមិនមានកាមេរ៉ា telephoto នោះទេដោយកាមេរ៉ាទំហំ 48 megapixel អាចធ្វើការ zoom ចូលបាន 2 ដងតាមរយៈក្របរូបភាពថាមពលថ្មមានទំហំ 4300 mAh គាំទ្រការសាកថ្ម Warp charge 30 នាទីដែលចំណាយពេលត្រឹមតែ 22 នាទីសាកបាន 50% ហើយ model នេះគឺមិនមានការគាំទ្រសាកថ្មដែលឥតខ្សែនោះទេ OnePlus 8 ប្រើបន្ទះ chip Snapdragon 865 វាអាចគាំទ្រសេវា 5G និងមានជម្រើស RAM ទំហំ 8GB ជាមួយនឹងអង្គផ្ទុកទិន្នន័យ 128GB និង RAM ទំហំ 12GB ជាមួយនឹងអង្គផ្ទុកទិន្នន័យ 256GB គួរបញ្ជាក់ផងដែរថាវាប្រើ RAM ជាប្រភេទ LPDDR4X ដែលដំណើរការយឺតជាង OnePlus 8 Pro បន្តិចបន្តួច OnePlus 8 នៅសហរដ្ឋអាមេរិកគឺមានតម្លៃ$699 និង$799 ហើយវានឹងចេញលក់នៅលើទីផ្សារនាថ្ងៃទី 24 ខែមេសាជាមួយនឹង OnePlus 8 Pro